បងអូននេះប្រវែងប្រហែលជា2ម៉ែត្រណាហើយនិយាយទៅខ្ញុំជឿថាកន្លែងហ្នឹងជាកលុកដែលគេចាស់ពីដើមគាត់ជីកអាហ្នឹងតាមស្មានវាយមិនខុសរសារនេះជាជំរាលថ្មគាត់មើលឃើញទីតាំងកន្លែងហ្នឹងសំតំណងណាស់ពេលអញ្ចឹងជំរាលថ្មហ្នឹងគាត់នេះមើលណាមកជាសងខាងជាសងខាងស្មើស្មើដេញមករហូតមួយយើងផ្នែកផ្ទាល់ទៅទេនេះបានកាន់តែល្អដល់ពេលអញ្ចឹងគាត់ជីកឲ្យបានជាកលុកកដាលនេះសម្រាប់ឆ្នៃយកទឹកប្រើអញ្ចឹងណាឆ្នៃយកទឹកប្រើពេលដែលទឹកភ្លៀងខែភាសាមកបានដកទឹកនៅកន្លែងហ្នឹងទឹកប្រើអញ្ចឹងប្រវែងប្រហែលជា2ម៉ែត្រអញ្ចឹងទៅតឹងហ្នឹងវាស្ដួចប្រហែលជាខ្ទង់កន្លះម៉ែត្រទៅរាវតូចសងខាងមកមិនបន្តិចវារបៀបជាធ្នូបាទបងប្អូនយល់ជាធ្នូបាទឥឡូវមានទឹកមានកូនក្អាត់មានស្អីស្អីនៅហែលេងកំសាន្តជាប់ជាប្រចាំដែរបាទមានកន្លែងលេងកំសាន្តច្រើនដែរបាទនឹងសម្រាប់បងប្អូនបាទសាណាបងប្អូនណាខ្ជិលលេងខ្លាចហត់ខ្លាចអីបងប្អូនមិនបានមកដល់ទេហ្នឹងបងប្អូនដើរទៅតាមផ្លូវស្អាតមានចាក់បេតុងមានចដើមានអីត្រឹមត្រូវស្រួលបួលអញ្ចឹងមើលទៅនៅក្រោមនឹងក្បែរនឹងមានកន្លែងផ្សេងផ្សេងនេះជាមានខ្លះគេធ្វើស្អាតប្រហែលជាស្តៀងជាលក្ខណៈអឺសេនាសនៈបែបក្នុងវត្តមើលអត់សូវច្បាស់ទូរស័ព្ទខ្ញុំបាទហ្នឹងមើលទៅតែជួនកាលផ្ទះគេគេធ្វើវាជាចែកដីជាណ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 ាជារោងជារៀនទេវតាអញ្ចឹងហ្នឹងខ្លះគេមានលទ្ធភាពគេស្រឡាញ់របៀបបែបបុរាណរបៀបវត្តរបៀបពុទ្ធសាសនាទៅគេធ្វើនៅផ្ទះគេមួយមួយដើម្បីរក្សាអត្តធាតុទុកឆ្អឹងតាយាយពុកម្ដាយគេអញ្ចឹងណាបាទឥឡូវមេហៅទៅមើលឯងផ្សេងទៀតបាទអញ្ចឹងហ្នឹងសង្ខេបបែបខ្លីៗប៉ុណ្ណឹងណា។